ឯងលេងសើបានទេត្រូវតែពិនិត្យមួយមែនទែនព្រោះអីអតិជនយើងច្រើនណាស់ណាព្រោះអីឥឡូវក្រុមហ៊ុនច្រើនមានក្រុមហ៊ុនមកកណោបញ្ជាយើងតទៅពេលអញ្ចឹងយើងត្រូវមើលແມ່ນຄ្មេងກົນທົມໃຫ້ບໍ່ກົນຄ្លີກໍໄດ້ຕຶງຍັງໃດບາດນະຫັ້ນລະກົນກະປູນໄດ້ປະຈຸມນີ້ມາປົກສົມໂຕໃຫ້ເຮົາຈົບຢູ່ມາຕີເດນາຄົນສາຍບາຍខ្ញុំឆ្ងល់ពួកឯងដល់ហើយខ្ញុំធំហើយថ្ងៃក្រោយមិនបាយយកបាយមកឲ្យខ្ញុំទៀតទេអូនឈឺថ្ងៃប្រជុំខ្ញុំសែនខ្លោចផ្សាអូនមិនព្រមពីសាអាហាអស់ជាច្រើនថ្ងៃរៀងកាយត្រត្រមកំឡាំងកលឹងឡាយជួសេរំច្រើនថ្ងៃមិនទាន់ឃើញពុកធូរសោះជំងឺមិនអោយកូនដឹងឈឺក៏នៅខំប្រឹងធ្វើការមិនដែលមានលោទូងធ្លាក់ខ្លួនឈឺដើរទៅណាមិនរួចអោយកូនកូនសុំតោរូតែតែទុកពុកស្រីមកជុំគ្នាហើយបងថែពុកអើយស្បាយចង់ឲ្យពុកជាឡើងបំរើប្រណបត្តិគួងច្របាញ់ដៃជើងសងខំថាស្អែកឡើងពុកនឹងជាសាំងស្បាយហើយគុណឯងទៅណាទៅខាវអឺឯងទៅក្មួយ
រក្សាពុំខ្ញុំសូមឲ្យលោកជីនេះថ្ងៃខ្ញុំខ្ញុំបានទៅវត្តជួងជុំជាមួយសាច់ញាតិយើងកូនប្រុងកូនស្រីមកជុំគ្នាហើយបងថែពុកអើយស្បាយចង់ឲ្យពុកជាឡើងបំរើប្រណិប័តគួងច្របាញ់ដៃជើងសងខំថាស្អែកឡើងពុកនឹងជាសាំងស្បាយកូននៅណាបុកអត់ស្រួលខ្លួនទេណាឆាប់មកណាអើយបានហើយខ្ញុំដឹងហើយនិយាយខ្ញុំដឹងហើយអាឡូបងបុកគាត់ប្រាប់ថាគាត់ឈឺគាត់នៅផ្ទះខាងស្នេហ៍អត់ទៅមើលគាត់តិចបានបងល្ងល់ហើយបងល្ងល់នឹងការងារខាងក្រៅអូខេដល់ចាំយកបងតាក់ទងទៅវិញណាមកលវលសិនស្រីមកជុំគ្នាហើយ
ឲ្យពុំជាឡើងបំរើប្រណបត្តិគួងច្របាញ់ដៃជើងសងខំថាស្អែកឡើងអុកនឹងជាសាំងស្បាយสั่งสบาย